បាទបន្ទាប់ពីលោកអ្នកបានទស្សនាព័ត៌មានជាតិនៅពេលនេះសូមអញ្ជើញលោកអ្នកបន្តតាមដានទស្សនាព័ត៌មានអន្តរជាតិដែលព័ត៌មានជាតិដំបូងនេះគឺចាប់ដើមចេញពីបច្ចុប្បន្នភាពនៅក្នុងប្រទេសឥណ្ឌាក្រុមហន្តរាយធម្មជាតិទឹកចំនួននៅក្នុងប្រទេសឥណ្ឌានាឆ្នាំនេះគឺបានរងការបំផ្លាញធ្ងន់ធ្ងរសេវាចរាចរណ៍តាមខ្សែរថភ្លើងចេញពីតំបន់អូហាំពូឆ្ពោះទៅកាន់ទីក្រុងចាមូនៃរដ្ឋកាស្មីររបស់ប្រទេសឥណ្
សេចក្តីរាយការណ៍ឲ្យដឹងថាការពង្រីកពេលនៃការធ្វើចរាចរណ៍តាមខ្សែរថភ្លើងខណៈដែលមានបំណាក់ដីកាត់ឡើងនៅតំបន់អូដាំពូដែលប៉ះពាល់នៅតាមដងផ្លូវនិងប៉ះពាល់នៅលើដងផ្លូវដែកដែលខ្សែរថភ្លើងត្រូវធ្វើចរាចរណ៍អញ្ញាធិការក្នុងតំបន់បន្តថាបំណាក់ដីកាត់មានខណៈភ្លៀងបានបន្តធ្លាក់មិនឈប់អស់រយៈពេលប្រមាណថ្ងៃកន្លងមកនេះនៅតំបន់មួយនេះព្រមទាំងបានធ្វើឲ្យទឹកទន្លេមានកម្រិតឡើងខ្ពស់ពីចំណុចសម្គាល់គ្រោះថ្នាក់យ៉ាងខ្ពស់ដែលរហូតមកដល់ពេលនេះភ្លៀងនៅតែបន្តធ្លាក់មិនឈប់នៅឡើយនោះគួរឲ្យដឹងថានៅក្នុងរដូវភ្លៀងមូសុងឆ្នាំនេះបានបណ្ដាលឲ្យកើតមានទឹកជំនន់ធ្ងន់ធ្ងរតាមផ្នែកជាច្រើននៅក្នុងប្រទេសឥណ្ឌាធ្វើឲ្យមនុស្សជាច្រើនបាត់បង់ជីវិតនិងការបំផ្លាញទ្រព្យសម្បត្តិជាច្រើនដោយរួមទាំងស្ពានមួយចំនួនផងដែរចំណែកឯនៅក្នុងប្រទេសវេនេស៊ុយអេឡានោះវិញគឺមានរន្ទះបាញ់មួយបានបាញ់ចំរោងចក្រចម្រាញ់ប្រេងឥន្ធនៈមួយកន្លែងនៅក្នុងប្រទេសនេះក្រុមប្លាគីភ័យបានប្រឹងប្រែងបន្លត់អគីភ័យដែលឆេះយ៉ាងសន្ធោសន្ធៅនៅលើស៊ីតែនផ្ទុកប្រេងឥន្ធនៈចំនួន2ធំធំនៅក្នុងបរិវេណរោងចក្រចម្រាញ់ប្រេងមួយកន្លែងនៅក្នុងតំបន់ពីតូឡាគ្រូសនៃទីក្រុងអាន់តូសេគីរបស់ប្រទេសវេនេស៊ុយអេឡាកាលពីថ្ងៃអាទិត្យម្សិលមិញក្នុងពេលអគិភ័យបានឆាបចេះឡើងនោះក៏បានជំលះអ្នករស់នៅក្បែរតំបន់នោះចេញភ្លាមៗឲ្យឆ្ងាយដើម្បីការពារក្រែងកើតមានគ្រោះថ្នាក់ណាមួយកើតឡើងអញ្ញាធិការក្នុងតំបន់បន្តឲ្យដឹងថាការឆេះនេះកើតឡើងបណ្ដាលពីរន្ទះបាញ់ទៅលើប្រព័ន្ធរថយន្តមានផ្ទុកស៊ីតែនប្រេងឥន្ធនៈក្នុងពេលភ្លៀងកំពុងបង្អុលយ៉ាងខ្លាំងនោះសេចក្តីរាយការណ៍បន្តថាផ្គររន្ទះបានកើតមានយ៉ាងខ្លាំងនៅក្នុងរដូវភ្លៀងធ្លាក់នៅឆ្នាំនេះនិងបង្កការបំផ្លាញផ្ទុំផ្ទួននៅតាមតំបន់មួយចំនួនដែលជាពិសេសគឺនៅតំបន់មានបណ្ដាអកិសនីដ៏ច្រើនហើយការបាញ់នៃរន្ទះនៅលើកនេះបណ្ដាលឲ្យឆេះនៅផ្នែកមួយកន្លែងនៅក្នុងរោងចក្រចម្រាញ់ប្រេងឥន្ធនៈមួយនេះគឺដូចនឹងការបាញ់រន្ទះទៅលើរោងចក្រមួយនេះកាលពីឆ្នាំមុននោះដែរព័ត៌មានអន្តរជាតិជាបន្តនេះយើងទៅមើលនៅក្នុងប្រទេសកូឡុំប៊ីឯណោះវិញនៅពេលនេះគឺការដោះស្រាយរវាងរដ្ឋាភិបាលនិងពួកអទាមនៅក្នុងប្រទេសកូឡុំប៊ីបានបន្តធ្វើឡើងនៅក្នុងប្រទេសគុយបារដ្ឋាភិបាលនៃប្រទេសកូឡុំប៊ីនិងពួកអទាមឆ្វេងនិយមហ្វាក់បានចាប់ផ្ដើមធ្វើការពិភាក្សាដោះស្រាយរកសន្តិភាពលើកទី12កាលពីថ្ងៃអាទិត្យម្សិលមិញនៅទីក្រុងហាវ៉ាណារបស់ប្រទេសគុយបាជំនួបពិភាក្សានេះត្រូវបានរៀបចំឡើងដោយអ្នកសម្របសម្រួលរបស់ប្រទេសគុយបានិងប្រទេសណូវេសនៅក្នុងបំណងដោះស្រាយបញ្ចប់សង្គ្រាមវិប្រហាបង្ហូរឈាមធ្វើឲ្យបាត់បង់ជីវិតនៅក្នុងប្រទេសកូឡុំប៊ីអស់រយៈពេលជិត50ឆ្នាំកន្លងមកនេះសេចក្តីរាយការណ៍បន្តថាការដោះស្រាយមានភាពធូរស្បើយបន្តិចបន្តួចតែប៉ុណ្ណោះបណ្ដាលពីបញ្ហារបស់ពួកអទាហ្វាមានបំណងទាមទារលើតម្រូវការខ្លាំងហួសហេតុទៅលើរដ្ឋាភិបាលដែលមានបំណងមិនអោយមានចំនួនបន្តរហូតមកដល់ពេលបច្ចុប្បន្ននេះតាមប្រភពព័ត៌មានបន្ថែមថាការកំណត់កិច្ចប្រជុំដោះស្រាយចំនួនរោគសន្តិភាពត្រូវបានគេកំណត់ធ្វើនៅពេលក្រោយទៀតនៅថ្ងៃទី19ខែសីហាខាងមុខនៅក្នុងទីក្រុងមួយនេះដដែលស្របពេលជាមួយនេះលោកជូអានម៉ានូអែលសាន់តូសប្រធានាធិបតីនៃប្រទេសកូឡុំប៊ីក៏បានប្រកាសឲ្យមានការដោះស្រាយមួយប្រកបដោយភាពត្រឹមត្រូវក្នុងគោលបំណងបញ្ចូលក្រុមឧទាហរណ៍ដែលជាក្រុមបង្កបញ្ហានៅក្នុងរដ្ឋាភិបាលនៅក្នុងឆ្នាំនេះប្រសិនបើការដោះស្រាយមានភាពល្អប្រសើរដោយមិនឲ្យពួកឧទាហរណ៍ទាំងនេះបន្តការបះបោររំខានដល់ដំណើរការល្អប្រសើររបស់រដ្ឋាភិបាលនោះឡើយព័ត៌មានអន្តរជាតិចុងក្រោយនៅក្នុងវគ្គនេះគឺបញ្ចប់ត្រឹមប្រទេសអ៊ីរ៉ាក់នៅក្នុងរយៈពេល2ខែកន្លងមកនេះនៅក្នុងប្រទេសអ៊ីរ៉ាក់គឺមានមនុស្សស្លាប់ចំនួនជាង1000នាក់ក
ការវិប្រហារដាក់គ្រាប់បែកបំផ្ទុះតាមបែបរូបភាពផ្សេងៗនៅក្នុងប្រទេសអ៊ីរ៉ាក់បានកើតមានយ៉ាងខ្លាំងក្លានៅតាមតំបន់នៅក្នុងប្រទេសនេះក្នុងរយៈពេលប្រហែល បានកាត់ឡើងនៅតាមទីផ្សារតាមដងផ្លូវលក់ទំនិញនិងនៅតាមចំណត់រថយន្តនានានៅក្នុងទីក្រុងមួយចំនួនដែលជាពិសេសគឺនៅក្នុងទីក្រុងបាដាតែម្ដងហើយគោលដៅនៃការវិប្រហារនេះគឺសំដៅទៅលើក្រុមអ៊ីស្លាមសាសនិកនិកាយស៊ីអ៊ីតក្នុងតំបន់ដែលពួកគេរស់នៅភាគច្រើននោះចំណែកចំនួនអ្នកបាត់បង់ជីវិតដោយសារការវិប្រហារដាក់គ្រឿងបំផ្ទុះទាំងនេះមានចំនួនជាង80នាក់និងរងរបួសរាប់រយនាក់ផ្សេងទៀតនៅក្នុងពេលវិប្រហារតាមតំបន់ ទូខូម៉ាតូតំបន់គឺគុកនិងតំបន់កាបាឡានិងតំបន់ណាស៊ីរីយ៉ាបាទព័ត៌មានអន្តរជាតិដែលខ្ញុំបាទបានជម្រាបជូនលោកអ្នកនៅក្នុងខែធ្វើពិធីបុណ្យរ៉ាម៉ាដាននិងបុណ្យសូត្រធម៌អេតរបស់សាសនាអ៊ីស្លាមនៅក្នុងខែកក្កដាកន្លងមកនេះរហូតមកដល់ខែសីហានេះបានធ្វើឲ្យមនុស្សចំនួនជាង1000នាក់បានស្លាប់នៅក្នុងប្រទេសអ៊ីរ៉ាក់ បាទបន្តមានអន្តរជាតិខ្ញុំបាទបានជម្រាបជូនលោកអ្នកនៅក្នុងវគ្គនេះចោះតាមប៉ុណ្ណេះសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះការតាមដានទស្សនារបស់លោកអ្នកជាបន្តសូមអញ្ជើញលោកអ្នកបន្តតាមដានទស្សនាព័ត៌មានជាបន្តបន្តនៅពេលបន្តិចទៀតនេះបាទបន្តពីលោកអ្នកបានទស្សនាព័ត៌មានសេដ្ឋកិច្ចនៅពេលនេះសូមអញ្ជើញលោកអ្នកបន្តតាមដានទស្សនាព័ត៌មានអន្តរជាតិវិញម្ដងព័ត៌មានអន្តរជាតិជាដំបូងគឺចាប់ដើមចេញពីបច្ចុប្
chương này bởi tế này bạn ảnh tham mình mở nốt pin nhé bạn bắt bằng chỉ vật nâng mua chùm đuôn trai được bố nơi khăn ông lòng pi mình ca bắt cái này nơi khăn ông bọn kỳ thóa nơi khai tăng pi chùm này lô xu rai sku mà rõ lý khá tì ca có xung hợp tây rồi bỏ rốt bạn này dây nơi khăn ông khách chăm mua ca bị thật mà xâm anh thá bên này thân là phép ai cũng có bạn hỏi xung rùm lực thá chùm lúc nơi khăn ông sốc cư sát phá trạch bàn phát đám chanh pi tùm nốt hạ cung pi ca bị khai sắp còn ông thấy bần tốt bị bị thị bần buông xuống bằng chọc bị thị khai bị sất ở Ramadan hẹt ca bắt thẳng kịch ní đào dịa thả hẹt nơi khăn ông bà tên đi bàn cát lãng khả nạ bê đai miên mà nụ chơi chân bàn đằng hai cực buôn chú hạ dịa ra nơi tạm đồng phá nơi sổ kỳ thóa tìm tí ai cài bà năng vấy nơi chụp bạp xa thị rừng nạ bà cốp đại ca chư chịa bê thị nìa bàn nơi ca ăn vọt chụp bạp bố bánh đại dịa thị thua bần tốt bị hàng chiên bài sập còn lại thanh niên trẻ tận nhẹ nâng hàng stock prey mũi pro rum tiếng rồi dồn chơi tràn kêu tiếng lúc robot mình tranh chia ca nâng nó có ba nâng crom vừa là khi thấy cho sản phẩm rốt môi chấm đun tiết trời rồng cả bằng plan đòi mà nu tùm đương ất nạp nọp mùi crom luôn lục sư rex kuma ban là gì thiệt ha mà nu pin nhẹ trạch bạn bắt bóng chơi vớt nâng nông sọc kịt phà nâng miền bành hà môi chấm đun tiết nâng nông bon cù lạp cạt đại thần nâng nông sọc kỳ sát đại chấm này mà sao mình mì mà nút mà nẹt trạch bàn kịch bàn sầm lấp nên bị nẹp sinh tiết rồi là bù hầu trạch bàn mình chun từ cam mình tiệp pet nên không làm bàn plim plim phần tai chị ai có sao miền sạ sọp mà nẹt trạch kia đầu khơi ca bị phật phật lâm nơi thay đổi đại nội đại chấm nãy ai nơi phật ti phum mi ai nó vinh sầm tốt nơi miền chân mai nó vinh cứ mà nút chẳng hai năm cam làm pin nẹt rồi là bù nơi không phát tình kịch rồi viên cầm nó có ba nên nẹt can sát na islam nơi không phật ti miền mà กรมอนุญาโทษขนมบอนบานในเยธาเนี่ยการศาสนาอิสลามโรฮิงญาจำนวนประมาณปีเนี่ยเตรียมรอหนุบุหดกรมนกบาประดับดาวุฒในขนมหัดกาปาสังเกตคณีมุ้ยในรอดรอกินปฏิมียันมาก้าไปไงสับก่อนลองตือรอทับิบาลรบรอดมุ้ยนี้บานในเยธาอุปถัมภ์หัดนี้คือบางประตูล้างในจิตภูมิโอรากิขนมรถนีจิตฟิสในเปิลได้กรมมนุษย์การศาสนาอิสลามโมฮิงญาปัตตังเกิดจึงมุ่งในกรรมนกบาลมนตรีบอกรอดรักินบานเจท้ามนุกันศาสนาอิสลามโรฮิงญารอบร้อยเนี่ยบานลุยดดปอนกบาลยิมประจำการในกราวสนาการมวยกันไหลในจุดพุ่มหาจึงมุ่งนู่นได้อย่างให้นักกบุกีได้การศาสนาอิสลามประมุ่งเนี่ยไตรกิจบาลประพบปีบรอกการศาสนาอิสลามมาเนี่ยกำปุงร่มบองระบุจวบหนังตรุงมาเนี่ยบานเยธาการปฏิทินที่นี้บานการล้างแบบนี้โดยซาตานีเย็นปล่อยจิจุนระจิชนะในขนมปนกบาล
សូមរំលឹកថាការប៉ះទង្គិចគ្នារវាងក្រុមនៃការសាសនាអ៊ីស្លាមរ៉ូហីនយ៉ានិងក្រុមសហគមន៍រ៉ាគិនកាន់សាសនាប្រពុតកាលពីពីឆ្នាំមុនបានធ្វើឲ្យមនុស្សជិត 200 អញ្ញាធិបតីអេជីបបានរត់បន្ទឹងនឹងចាត់វិធានការក្តៅដើម្បីបំបីក្រុមអ្នកគ្រប់គ្រងរបស់លោកមូស៊ីក្រុមអ្នកគ្រប់គ្រងអតីតប្រធានាធិបតីនៃប្រទេសអេជីបដែលត្រូវគេទម្លាក់ចេញពីតំណែងលោកមូហាម៉េតមូស៊ីនៅតែបន្តការតវ៉ារបស់ខ្លួនទាំងយប់កាលពីយប់ថ្ងៃអាទិត្យម្សិលមិញបើទោះបីជាមានការព្រមានពីសំណាក់ក្រុមអញ្ញាធិបតីឲ្យបំបីក្រុមអ្នកតវ៉ាគ្រប់គ្រងលោកមូស៊ីនៅក្នុងទីក្រុងគែយ៉ាងណាក៏ដោយ តាមប្រភពពីរដ្ឋាភិបាលនិងក្រុមអញ្ញាធិបតេយ្យបានយល់ថានគរបាលអេជីបនឹងចាប់ដើមចាត់វិធានការបំបីក្រុមបះបោចជំរុំនៅក្នុងទីក្រុងគៀហើយអាចថានឹងមានការបង្ហូរឈាមទៀតផងសូមរំលឹកថាកន្លែងដែលមនុស្សរាប់ពាន់នាក់ចូលរួមតវ៉ារយៈពេលជាង1ខែកន្លងមកនេះគឺជាកន្លែងដែលក្រុមអ្នកតវ៉ាប្រឆាំងយូធីអេជីបបានធ្វើរដ្ឋប្រហារទម្លាក់លោកប្រធានាធិបតីមូស៊ីឲ្យចេញពីតំណែងបើទោះបីជាយ៉ាងណាក៏ដោយក៏មានប្រតិកម្មពីគណ
ដែលបានបង្ហាញពីការប្រឹងប្រែងរបស់លោកមូស៊ីភ្លាមៗព្រមទាំងបានចេញនៅរបាយការណ៍កាលពីថ្ងៃអាទិត្យម្សិលមិញដែលបានរិះគន់ធំចំថាជាគម្រោងរដ្ឋប្រហារនិងបាក់ដៃឲ្យមានការជ្រៀតជ្រែកពីសំណាក់អន្តរជាតិនិងរំលោភសិទ្ធិសេរីភាពនៅក្នុងសិទ្ធិផ្ទាល់ខ្លួន នៅក្នុងប្រទេសយេម៉ែនវិញមានមនុស្សចំនួន2នាក់បានបាត់បង់ជីវិតនៅក្នុងភៀកខាងត្បូងនៃប្រទេសនេះក្រុមមន្ត្រីនិងប្រជាប្រដ្ឋនៅក្នុងតំបន់នៃខេត្តឡាចភៀកខាងត្បូងនៃប្រទេសយេម៉ែនបានអនុញ្ញាតថាយន្តហោះមានមនុស្សបើកមួយគ្រឿងបានកំទេចរថយន្តមួយគ្រឿងដែលកំពុងធ្វើដំណើរតាមដងផ្លូវនៅតំបន់ភ្នំកាលពីយប់ថ្ងៃសៅរ៍កន្លងទៅបានធ្វើឲ្យមនុស្ស 2នាក់បានបាត់បង់ជីវិតស្របទាំងការវិប្រហាចំនួន4លើកក្នុងរយៈពេល3ថ្ងៃកន្លងមកនេះបានធ្វើឲ្យអ្នកស្លាប់ការឡើងដល់15នាក់តាមប្រភពព័ត៌មានបន្តថារថយន្តដែលកំពុងធ្វើដំណើររវាងតំបន់យ៉ាហ្វីនិងរ៉ាហ្វែនត្រូវបានគេជឿថាគឺជារថយន្តដឹកសម្ភារៈនិងកងកម្លាំងរបស់ខ្លួនដែលគេសង្ស័យថាគឺជាសមាជិកក្រុមឧទាមអាល់កៃដា គូរំលឹកផងដែរថាការពិធីថ្ងៃសុក្រកន្លងទៅកងកម្លាំងយោធាតអាកាសនៅក្នុងខេត្តហាដ្រាមូតភាគខាងកើតនៃប្រទេសយេម៉ែនបានបាញ់សម្លាប់ក្រុមមនុស្សដែលត្រូវគេសង្ស័យថាគឺជាពួកឧទាមសកម្មប្រយុទ្ធចំនួន5នាក់ចំណែកនៅឯខេត្តម៉ារីបក៏ត្រូវយោធាអាកាសប្រទេសយេម៉ែនបាញ់សម្លាប់ដល់តែ8នាក់កាលពីថ្ងៃប្រហ័សម្សិលមិញសំទោសការពិធីថ្ងៃប្រហ័សកន្លងទៅនេះ ចំណែកការពិធីការពុតសប្តាហ៍នេះពួកឧទាមអាល់កេដាបានគ្រប់គ្រងកំពុងផែមូកាឡាដែលជាទីរួមខេត្តនៃខេត្តហាដ្រាមូតនិងតំបន់ព្រៃឧស្ម័នសំខាន់របស់ប្រទេសយេម៉ែននេះបើតាមប្រភពពីរដ្ឋាភិបាលសូមរំលឹកថាក្រុមឧទាមអាល់កេដាបានគម្រាមធ្វើការវិប្រហាររហូតធ្វើឲ្យសារអាមេរិកបិទនិងដកបុគ្គលិកសំខាន់ៗចេញពីស្ថានទូតនៅក្នុងប្រទេសយេម៉ែនកាលពីពេលកន្លងទៅនេះ បាទព័ត៌មានអន្តរជាតិដែលខ្ញុំបាទបានជម្រាបជូនលោកអ្នកនៅក្នុងវគ្គនេះចប់តែប៉ុណ្ណេះសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះការតាមដានទស្សនារបស់លោកអ្នកជាបន្តសូមអញ្ជើញតាមដានទស្សនានៅព័ត៌មានដែលមានជាបន្តបន្ទាប់នៅពេលបន្តិចទៀតនេះបាទជាបន្តនេះសូមអញ្ជើញលោកអ្នកបន្តតាមដានទស្សនាព័ត៌មានអន្តរជាតិព័ត៌មានអន្តរជាតិជាដំបូងនេះគឺមានព្រះវិហារអ៊ីស្លាមមួយកន្លែងនៅក្នុងប្រទេសស្រីលង្កាទទួលរងការវិប្រហារ
ក្នុងរដ្ឋធានីស្រីលង្កាបណ្ដាលឲ្យមនុស្សដើម្បីបង្ការកំឲ្យមានការវិប្រហារទៅលើសហគមន៍របស់ពួកគេនៅពេលខាងមុខទៀតមន្ត្រីរដ្ឋាភិបាលម្នាក់ដែលបានធ្វើដំណើរទៅកាន់តំបន់វឹកវរបាននិយាយថាបញ្ហាអាចនឹងត្រូវគេដោះស្រាយបានពិសេសគឺត្រូវដោះស្រាយព្រះវិហារអ៊ីស្លាមដែលនៅក្បែរវត្តព្រះពុទ្ធសាសនាឲ្យបានជ្រះស្រះតែម្ដងចំណែកឯអ្នកវិទ្យាសាស្ត្រមួយក្រុមរបស់ប្រទេសចិនបានរកឃើញនៅត្រីឆ្លាមដែលមានកន្ទុយដូចកន្ទុយកណ្ដុល
នេះគឺជាការមុជទឹកសមុទ្រដ៏ជ្រៅដែលបំធ្លាប់មានធ្វើឡើងដោយនាវាមុជទឹកចិនឈ្មោះជាអូឡុងដែលមានរយៈពេល 2 ខែនៅអ្វីដែលគេហៅថាគឺជាបេសកកម្មនៅក្នុងមហាសមុទ្រភាគខាងកើត ម៉ាស៊ីនថតមួយគ្រឿងដែលគេបានបំពាក់នៅក្នុងនាវាមួយទឹកបានថតយកនៅរូបភាពសត្វត្រីមួយប្រភេទដែលមានកន្ទុយឬដូចកន្ទុយកណ្ដុរកំពុងហែលនៅក្នុងមហាសមុទ្រក្រុមអ្នកវិទ្យាសាស្ត្របាននិយាយថាសត្វដែលគេមើលឃើញនេះមើលទៅអាចជាសត្វមួយប្រភេទដែលមានកន្ទុយកណ្ដុរពោលគឺខ្លួនរបស់វាគឺខ្លួនត្រីធំប៉ុន្តែមានមុខខ្មៅហើយពេលខ្លះកន្ទុយរបស់វាពុំមែនដូចកន្ទុយកណ្ដុរ 100%លោកវ៉ាងឈុនសេងប្រធានក្រុមស្រាវជ្រាវផ្នែកវិទ្យាសាស្ត្របាននិយាយថាវីដេអូដែលបានថតបានដោយឧបករណ៍មួយទឹកឈ្មោះជីឡុងនេះនឹងជាគុណតម្លៃមួយដើម្បីសិក្សានៅពេលខាងមុខតាក់ទងនឹងសត្វនៅក្នុងបាសមុទ្រហើយសហសិស្សរបស់លោកគ្រោងនឹងធ្វើការប្រៀបធៀបព័ត៌មានរបស់ពួកគេទៅនឹងសត្វសមុទ្រដែលគេបានថតនេះឲ្យចេញជាចំណុចរួមមួយនៅពេលឆាប់ៗខាងមុខនេះ បាទព័ត៌មានអន្តរជាតិជាបន្តនេះគឺបន្ទាប់ពីទទួលបានការវះកាត់បានដោយជោគជ័យលោកនេតានយ៉ាហ៊ូនាយករដ្ឋមន្ត្រីនៃប្រទេសអ៊ីស្រាអែលបានថ្លែងអំណរគុណដល់អ្នកបន្សន់អ៊ីស្រាអែលទាំងអស់លោកនាយករដ្ឋមន្ត្រីប៊ីនយ៉ាមិននេតានយ៉ាហ៊ូបានអរគុណដល់អ្នកបួងសួងអ៊ីស្រាអែលទាំងអស់នៅក្នុងគណៈដែលលោកបានចេញពីមន្ទីរពេទ្យក្រោយពីលោកទទួលការវះកាត់ដោយជោគជ័យនៅជំងឺក្លនលូន នៅក្នុងមន្ទីរពេទ្យកាលពីពេលថ្មីៗនេះលោកនេតានយ៉ាហ៊ូបានមានប្រសាសន៍ថាលោកសូមអរគុណបុគ្គលិកមន្ទីរពេទ្យនិងអ្នកបន្សំទាំងអស់ដែលបានជួយឲ្យជំងឺរបស់លោកមានភាពប្រសើរឡើងវិញដូច្នេះសូមបីតែការតបស្នងវិញលោកបង្កើនល្បឿនហើយនឹងការបន្តឲ្យពលរដ្ឋទាំងអស់នៅក្នុងប្រទេសអ៊ីស្រាអែលមានការរក្សាសន្តិសុខបានគ្រប់គ្រាន់ ព័ត៌មានអន្តរជាតិចុងក្រោយនៅពេលនេះគឺតកតងទៅនឹងបច្ចុប្បន្នភាពទឹកជំនន់នៅក្នុងប្រទេសអាហ្វហ្គានីស្ថានគ្រោះទឹកជំនន់នៅក្នុងប្រទេសនេះបានបណ្តាលឲ្យមនុស្សចំនួន 22 នាក់បានបាត់បង់ជីវិតយោងតាមក្រុមមន្ត្រីបាននិយាយថាមានមនុស្សយ៉ាងហោចណាស់ 22 នាក់នៅក្នុងនោះក៏មានក្មេង 6 នាក់ផងដែរបានបាត់បង់ជីវិតនៅក្នុងទឹកជំនន់ដែលបានកាត់ឡើងភ្លាមៗនៅតំបន់ទំនាបក្បែរក្រុងកាប៊ូល ហើយនឹងធ្វើឲ្យដីចំការរងនឹងការខូចខាតផងដែរលោកសាយ៉ែតអ៊ីរ៉ាមូឌីនចាឡាស់មន្ត្រីនគរបាលប្រចាំក្រុងកាប៊ូលបាននិយាយថាទឹកជំនន់នេះបានកើតឡើងនៅភាគខាងជើងនៃក្រុងកាប៊ូលបណ្ដាលឲ្យមនុស្ស22នាក់បានស្លាប់និងជាច្រើនអ្នកទៀតរងរបួសហើយនឹងផ្ទះសម្បែងជាច្រើនខ្នងរងការខូចខាតអ្នកសុខម្នាក់ឈ្មោះសូម៉ាលី បានឯងថាទំហំការខូចខាតច្រើនជាងការរំពឹងទុករីឯអ្នកនាំពាក្យក្រសួងក្រមហន្តរាយនិងការត្រៀមបម្រុងលោកគូឡាំហ្វារ៉ុកបាននិយាយថាយើងនៅតែបន្តព្យាយាមជួយសង្គ្រោះនិងរកមើលអ្នកដែលបានបាត់ខ្លួននៅក្នុងទឹកជំនន់នេះនៅឡើយបាទព័ត៌មានអន្តរជាតិដែលខ្ញុំបានជម្រាបជូនលោកអ្នកនៅក្នុងវគ្គនេះចប់តែប៉ុណ្ណេះសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះការតាមដានទស្សនារបស់លោកអ្នកជាបន្តសូមអញ្ជើញតាមដានទស្សនានៅព័ត៌មានដ